ទស្សនិកជនជាទីមេត្រីក្នុងអំឡុងពេលរស់នៅក្រៅពីការខិតខំពលកម្មបង្កើតទ្រព្យសម្បត្តិមានមីងខ្មែរបានឆ្នៃបង្កើតចិញ្ចិនតម្រងសិល្បៈដើម្បីបម្រើឲ្យពិធីកិច្ចជំនឿបម្រើតម្រូវការទទួលនៅវប្បធម៌ស្មារតីក្នុងនោះមានសិល្បៈរបាំរបាំខ្មែរមានច្រើនប្រភេទដោយឡែករបាំប្រជាប្រិយគឺបានមានមីងជំរឹះចិញ្ចិនពីក្នុងការពលកម្មផលិតជីវភាពរស់នៅប្រចាំថ្ងៃដើម្បីសម្រិតសម្រាំងទៅជាកាយវិការមានបែបបត់ដើម្បីសម្ដែងឬបម្រើឲ្យការប្រជុំជីវភាពវប្បធម៌ក្នុងសហគមន៍ភាគខាងដើមនៃនាទីអសសិលនិងសិល្បៈថ្ងៃនេះនឹងឧទ្ទេសនាមជូនទស្សនិកជននៅលក្ខណៈពិសេសទាំងឡាយនឹងការខិតខំរបស់មាមីងខ្មែរក្នុងការពង្រឹងនិងពង្រីកសិល្បៈរបាំប្រជាប្រិយសូមអញ្ជើញទស្សនិកជនតាមដានដូចតទៅឯកសារទាំងឡាយដែលបានកត់ត្រាទុកមករបាំខ្មែរមាន4ទម្រង់សំខាន់រួមមានរបាំបុរាណរបាំប្រពៃណីរបាំប្រជាប្រិយនិងរបាំរហ័សសម័យតាមអ្នកស្រាវជ្រាវវប្បធម៌សិល្បៈខ្មែរ4ទម្រង់របាំខាងលើសុទ្ធតែបានបង្កើតឡើងពីច្រើនដំណាក់កាលអភិវឌ្ឍហើយបានសុក្រិតជាសន្សំសន្សំទៅជារបាំពេញលេញនិយាយពីចំណិត្តខ្មែរយើងកាលតាំងពីកើតរហូតដល់ស្លាប់គឺថារបាំហ្នឹងវាចប់ក្នុងខ្លួនឧទាហរណ៍ថាក្មេងដែលទៅកើតឡើងហើយចេះចលនាដៃចលនាជើងហ្នឹងគឺថាដូនតាយើងយាយតាយើងច្រើនទៅថាតាតាក់ទៀងទៀងតាក់ទៀងទៀងហើយនឹងចាក់ក្បាច់បើចាក់ក្បាច់ហ្នឹងហើយក្មេងទៅបីដេកនៅក្នុងរឿងក្តីទៅបីវាឈរក្តីគឺថារំគឺថាមានឈាមរំមានឈាមរំនោះវាដេកជាមួយនឹងនៅក្នុងជាមួយបាត់ច្រៀងជាមួយបាត់ច្រៀងដំបងបំផិតនោះតាក់ទៀងទៀងណាក្រោយនោះឡើងដល់ណ້ອຍណ້ອຍក្នុងវចនានុក្រមខ្មែររបាំជានាមស័ព្ទមានន័យថាលបែងរំមានការគួបផ្សំនឹងតន្ត្រីរបាំប្រជាប្រិយជាតិស្និទ្ធនឹងជីវភាពរស់នៅយកចង្វាក់រាំធ្វើជាភាសាសំខាន់ឆ្លុះបញ្ចាំងច្បាស់ក្រឡែតនៃអត្តសញ្ញាណវប្បធម៌របស់មនុស្សលោកប៉ុន្តែដើម្បីសម្រិតសម្រាំងជោគជ័យឈុតរបាំសិល្បករសិល្បករនីសិប្បករសិប្បករនីត្រូវតែត្រាប់តាមលក្ខខណ្ឌដោយឡែកពិសេសគឺរបាំបាត់បងឯងលើបណ្ដាខឿនគ្រឹះខាងលើជិត40ឆ្នាំបម្រើសិល្បៈលោកសង្សេតបានសម្រិតសម្រាំងបានច្រើនឈុតរបាំបម្រើជូនមហាជនរួមចំណែកយ៉ាងសំខាន់ក្នុងការពង្រឹងនិងពង្រីករបាំប្រជាប្រិយកដាមឡើយហៅថាលំធនលំធនលំនឹងរំធនតាមស្គរហៅថារំតាមចង្វាក់ស្គរគេហៅថាលំធនហើយក្រោយមកគេពង្រីកហៅថារំវងគេថាដើរជុំវិញវងណោះហើយក្រោយហ្នឹងបានមានថាលំលាវសារវ័នរងក្បាច់គេនឹងថាច្រើនព្រោះយើងប៉ុន្តែនឹងគេហៅថាសិល្បៈប្រជាប្រិយនៅក្នុងប្រជាប្រិយដែលយើងមិនថានមានដំណើរយើងមិនថានមានដំណើរជាទំនុកកំណងរបាំប្រជាប្រិយដែលសប្ដថ្ងៃហ្នឹងរស់ដូនដូចថាជារបាំរបាំកងរែកកងរែរបាំតឡោករបាំកាសិកររបាំឈ្នាងជាដើមគ្មានលក្ខណៈស្រាវជ្រាវស៊ីជម្រៅអំពីសិល្បៈប៉ុ
ន្តែអាស្រ័យបានផ្ទេររបស់មកពីតូចរួមនឹងមានប័ណ្ណពិសោធន៍ជាង20ឆ្នាំចូលរួមសម្ដែងឲ្យបណ្ដាក្រុមសិល្បៈមហាជននៅខេត្តសុខចាំងអ្នកស្រីលីធីសាវៀងបានជួយឲ្យភូមិស្រុកយល់ថែមទៀតអំពីរបាំខ្មែរច្រើនឆ្នាំកន្លងអ្នកស្រីគៀវគោបានកូនក្មួយ19នាក់ក្នុងភូមិស្រុកមកហាត់របាំប្រជាប្រិយប្របាក់មានទេមិនមែនដូចគ្នាឥឡូវទេអត់ត្រូវលំពាត់ទេដល់ចំណាយទៅរូបខ្ញុំវិញលំពាត់ផ្ដៅលើកដៃខុសខ្វាត់លើកជើងខុសវាក់តែអញ្ចឹងមិនបានទេគ្មានបានទេគក់ច្បាច់ឲ្យគ្រូម្យ៉ាងទៅហើយម្យ៉ាងប៉ាម៉ាក់គាត់កាចណាស់គាត់ថាបើធ្វើមិនបានគាត់មិនឲ្យញ៉ាំបាយបើហេតុហ្នឹងហើយចេះតែតស៊ូបង្ហាត់ពត់ហើយអីហើយហ្នឹងទៅតកនឆាកននៅពោមកពីនឹងហើយសុំមើលចាយ៉ាងពីនឹងហើយប្រាសាទគង់យ៉ាហើយពីនឹងហើយផុតពីនឹងទៀតរងឆ្នាំនេះអ្នកស្រីលីធីសាវៀងអាយុ60ឆ្នាំប្លាយហើយដោយសារក្មួយក្មួយនៅទូចម្ល៉េះហើយការហាត់ពត់ក៏ជួបការលំអាក់មិនតិចដែរពិសេសគឺការសម្រុះសម្រួលឪពុកម្ដាយយល់ព្រមឲ្យបងប្អូនមកហាត់អ្នកស្រីធ្លាប់ដើរទៅតាមផ្ទះនីមួយនីមួយពន្យល់ឲ្យអាណាព្យាបាលយល់ពីគោលបំណងនៃទង្វើរបស់ខ្លួនគឺកូនក្មួយមកហាត់ដើម្បីរួមចំណែកអភិរក្សសិល្បៈរបាំប្រជាប្រិយក្នុងពេលនោះមីមីយល់ព្រមឲ្យកូនមកហាត់ពត់ភូមិស្រុកក៏ចាប់ដើមគគ្រឹកគគ្រេងឡើងដោយភ្លេងរបាំមានសក្តីត្រេកអរដែរថាឃើញខ្ញុំនឹងពីអ្នកពុតប្រកបមានថាគាត់តែធ្វើលបែលបោះហើយចោលណាខ្ញុំមានចំណាស់ដល់ចាស់ដល់នឹងហើយខ្ញុំនៅខំតស៊ូទៀតអញ្ចឹងណាព្រោះអីនៅយើងនេះអត់ទាន់មានអ្នកណាគេមានក្បាច់មានអីអញ្ចឹងទេហើយខ្ញុំចៅវាមានហើយអញ្ចឹងទៅចេះតែបង្កបង្កើតអញ្ចឹងទៅអើកុំឲ្យសັບសូននៅក្នុងប្រទេសជាតិរបស់យើងភូមិស្រុកយើងអញ្ចឹងវត្តវាយើងអញ្ចឹងណាខ្ញុំឃើញកូនខ្ញុំមកហាត់ប៉ាត់នឹងខ្ញុំក៏ត្រេកអរណាស់ដែរមកពីថាក្បាច់នេះគឺក្បាច់បរមបរាណមកអើហើយកូនវាឆ្លាញ់កូនវាឆ្លាញ់ហើយបានខ្ញុំថាកូនសំមកពុកម៉ែហ្នឹងក៏គ្មានការអៀតហ៎ឲ្យតាមចិត្តទេកូនណាកូនឆ្លាញ់ក្បាច់ឆ្លាញ់ប្របីជាតិខ្មែរយើងហ្នឹងណាបាទខ្ញុំក៏ឲ្យមករាល់ទីថ្ងៃតាំងពីឆ្នាំ2016មកដល់ពេលនេះអ្នកស្រីលីធីសាវៀងបង្ហាត់ឲ្យក្មួយក្មួយបាន4ឈុតរបាំប្រជាប្រិយរួមនឹងទម្រង់ចម្រៀងរបាំផ្សេងៗទៀតឃើញច្បាស់ប្រយោជន៍នៃការអភិវឌ្ឍចលនានេះគណៈកម្មការវត្តពោធិ៍ថ្លឹងបានម្ចាស់ការអញ្ជើញក្រុមរបស់អ្នកស្រីមកសម្ដែងបំរើមាមីងក្នុងភូមិស្រុកនាឱកាសបុណ្យទានម្ដងបណ្ដឹងពីនោះបណ្ដាអង្គភាពសាលារៀនបណ្ដាគ្រូសាមានចាត់តាំងពិធីបុណ្យផ្សេងៗក៏អញ្ជើញក្រុមមកសម្ដែងបំរើផងដែរឈុតឆាកទាំងឡាយអាស្រ័យក្រុមរបស់អ្នកស្រីសម្ដែងបានអ្នករាល់គ្នាវាយតម្លៃខ្ពស់ទឹកចិត្តនៃបងស្រីស្វៀងដែលគាត់យានាក់ក្រុមជីគេចាស់បុរាណពីដើមដែលធ្លាប់តែកូនខ្ញុំនៅតូចតូចឥឡូវកាត់មកបង្កប់បង្កើតឡើងហើយក៏ពឹងរកខ្ញុំដើម្បីជំនួយការនៅក្នុងពិធីហាត់ពត់មួយចំនួនដែរហើយយើងខ្ញុំបាទនឹងរៀបចំនៃគណៈកម្មការវត្តក៏ទុកដូចជាគណៈភូមិភិបនឹងពិគ្រោះថាអុយភូមិស្រុកយើងខ្វះដែលកន្លែងដែលយើងត្រូវគេហៅថាបង្កប់បង្កើតនៅសិល្បៈ
ដែលជាបន្លកថ្មីឥឡូវខ្ញុំបានកលេសឃើញជើងហើយគាត់ជាអ្នកមានសមត្ថភាពខ្ញុំបាទទេអស់យ៉ាងខ្លាំងមានចំណាប់អារម្មណ៍ឡើងខ្លាំងចំពោះដែលគេហៅថាចិត្តហើយជាអ្នកគេហៅឆន្ទៈរបស់គាត់ដែលគេហៅថាពុះពលឡើងដើម្បីអោយកូនខ្មែរយើងគេហៅជានរកសេចក្តីចម្រើនរបាំប្រជាប្រិយជាផលិតផលសិល្បៈពិសេសស្ដែងច្បាស់នៅអត្តសញ្ញាណវប្បធម៌របស់សហគមន៍ខ្មែរប៉ុន្តែសង្គមអភិវឌ្ឍបានធ្វើឲ្យថយចុះនៅភាពតេកទៀងរបស់របាំចំពោះទស្សនិកជនបណ្ដាឈុតឆាករបាំប្រជាប្រិយក៏បានរង្វល់ទៅរង្វល់ទៅក្នុងបន្ទាននៅតាមភូមិស្រុកផងដែរហេតុនេះដើម្បីអភិរក្សរបាំប្រជាប្រិយក្រៅពីការខិតខំរបស់ក្រុមសិល្បៈខ្មែរជំនាញគឺត្រូវមានការរួមគ្នារបស់សហគមន៍